ខេថ្ងៃហ្នឹងទៅទៅស្អីគេទៅជ្រោះផ្អោកគាត់មនុស្សបងទៅបន្តអត់ចាអូនអរ័យហ្នឹងមកចាអូខេអឺនេះនេះជ្រោះផ្អោតតែថាឥឡូវវាអស់ទឹកហើយរីកទឹកបាត់វាថ្មនេះទៅខំត្រៀមកាអងូទឹកនេះអឺមើបងបងនេះគេហៅអីគេដែរបងជួបអោបជួបនៅឡើយណាបងខ្ញុំរត់ជួបអត់ឃើញជួបនៅប្រោជួបនៅនោះតែអូនៅនោះហ្មងខ្ញុំឃើញមានថ្មខ្ញុំមិនអត់តាន់ដល់ជួបទេទឹកជួបអត់តាន់ធ្លាក់មកតែទៀតទៅហើយប្រោអូប្រោខំដល់រត់ជួបរត់អត់ឃើញអើយសំណាងសំណាងជួបចូលដល់ពួកជួបសតទឹកជ្រោយជ្រោយអត់ទៅ